បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកឌីម៉ូហើយនឹងបង្ហាញអំពីឈុតម៉ាស៊ីនបូមទឹកដោះមេសតាអេឡិចត្រិកទឹកធំប្រភេទចិត្តបតុងបាទប្រភេទចិត្តបតុងក្បាល1បាទមានថ្មស្រាប់នៅខាងក្នុងហើយម៉ាសេតរបស់វានៅពេលដែលយើងដកចេញពីប៉ុបគឺយើងទទួលបានប៉ុណ្ណេះខ្សែសាក់ថាផ្សេង1ក្បាល1ហើយនឹងទូម៉ាស៊ីនទូម៉ាស៊ីននេះនេះគឺជា 10PP 10ពណ៌សបាទ10ពណ៌សតែខាងក្រោមនេះគឺមានកឡាតចំពោះទាប្រភេទកធំដបកធំហើយនឹងអាកកឡាតចំពោះទានកធំណែណាចឹងបាននេះថាចឹងណាវាមានតូចមានធំហ្នឹងណាហើយជំនាញអីយើងប្រយ័ត្នអត់ណាបើសិនជាលហែគឺអត់បោកគេយើងមើលណាអូខេអានេះអត់អីទេហើយផ្នែកខាងចុងនេះគឺមានតំណប់ស៊ីលីកូនទន់ទន់កឆាញ់អានេះយើងអាចដកបាននេះងាយប៉ុណ្ណឹងទេហើយតើតូននឹងផ្នែកម៉ាស៊ីនផ្នែកម៉ាស៊ីននេះអត់មានម៉ូទ័រអត់មានស្ពឺអត់មានមញងអីទេគឺយើងដកឲ្យចឹងណានេះគឺជាស្នប់របស់វាស្បែកស្នប់របស់វាអញ្ចឹងយើងដាក់អញ្ចឹងមកសកាត់អីចូលសឹបអញ្ចឹងមកហើយបន្តមកទៀតអានេះយើងមើលលើក្រមអញ្ចឹងណាគេដាក់អញ្ចឹងហើយយើងសកាត់ធម្មតាបាទសកាត់ចូលហើយអត់មានមូលអីទេបាទព្រោះវាជាស៊ីលីកូនទន់អញ្ចឹងរបៀបប្រើងាយៗបាទរបៀបប្រើងាយៗយើងស្កល់ប៊ូតុងទាំង4ប៊ូតុង power ប៊ូតុង mode mode ហ្នឹងគឺបាក់ដោមុខងាយបាទសញ្ញាបូកហ្នឹងគឺឡើងកម្លាំងសញ្ញាដកហ្នឹងគឺថយកម្លាំងបងប្អូនបងប្អូនកុំមើលងាយអាប៊ូតុងប៉ក់ប៉ក់នេះណាអាប៉ក់ប៉ក់នេះប្រើស្រួលណាស់ស្រួលត្រង់កន្លែងណាបងប្អូននៅពេលដែលយើងប្រើវាមិនមែនថាច់ទេវាលុះត្រាតែចុចប៉ក់មិនវាឆ្លងបើអាថាច់វាអាចនឹងរៀលដាក់លើអាវអីចឹងទៅងាកអាលុតងាកអីចឹងហ្នឹងអាហ្នឹងជាបញ្ហាបាទនេះអត់ទេដល់ចុចលុះប៉ក់បាទអាចចេះរៀលទេខ្ញុំថាបើកគឺបើកទេនេះគឺជាគុណសម្បត្តិធំបាទអញ្ចឹងងាយស្រួលប្រើកាត់តង់ចំណុចបាទអញ្ចឹងរបៀបប្រើងាយៗអូបាទបងប្អូនមុនរបៀបប្រើយើងនិយាយពីលក្ខខណ្ឌមួយសិនលក្ខខណ្ឌខ្លះបងប្អូនខ្លះហាក់គាត់ធ្វើដំណើរទៅឆ្ងាយយើងទៅអត់បានសាក់ថ្មទេអត់បានសាក់ថ្មម៉ាស៊ីនរបស់ថ្មអស់ថ្មសួរថាម៉ាស៊ីនហ្នឹងដោតខ្សែភ្លើងផងបើកផងបានអត់មើលលក្ខណៈខាងកូនប្រញាប់ហើយយើងអត់មានអីឲ្យកូនបើកហើយម៉ាស៊ីនអស់ថ្មតែយើងបើកធ្វើមិនបានបាទបើប្រញាប់យើងសាក់ថ្មបដាមកបាទសាក់ថ្មបដាអញ្ចឹងទៅហើយយើងបូមបដាក៏បានដែរហើយអានេះយើងប្រវល់ទៅចំហៀងឯងកុំឲ្យទៅត្រង់ទៅអីចឹងទៅតែណានេះខ្ញុំថតខ្ញុំដាក់ឲ្យបងប្អូនមើលនេះសាបដាហើយរបៀបប្រើតោះចូលដល់របៀបប្រើទៅពេលយើងដាក់នៅជាមួយត្រង់អញ្ចឹងមកយើងចុចប៊ូតុងបើកប៉ក់ចេះមួយមករូប៊ូតុងនេះអត់មានហូលជាប់អី2-3វិនាទីទេបាទចុចតែមួយវាបើកអញ្ចឹងមើលឃើញ LCD រូបបេះដូងនេះដំណើរការម៉ាសាមុខងារទី1ចុចអក្សរអមផ្លាស់ប្ដូរមុខងាររូបដំណក់ទឹកបើកសិតអញ្ចឹងអានេះមុខងារបើកសិតអញ្ចឹងអានេះមុខងារទី2មុខងារទី3ចុចអក្សរអមមួយទៀតមុខងារទី3នេះចេញរូបបេះដូងផងរូបដំណក់ទឹកផងបើនេះថាមុខងារទាំង2ហ្នឹងវាច្បាស់ចូលគ្នាក្នុងពេលតែមួយអញ្ចឹងអារម្មណ៍ដែលយើងទទួលបានគឺម៉ាសាស្ទឹកវាបឺតគ្រឹតតែមួយអញ្ចឹងអាហ្នឹងគឺជាមុខងារម៉ាសាផងបឺតផងក្នុងពេលតែមួយឃើញណាបេះដូងផងដំណក់ទឹកផងនេះមុខងារទាំង3របស់វាតែតើតើនៅប៊ូតុងទាំង2កម្លាំងកម្លាំងបាទអញ្ចឹងបើសិនជាបងប្អូនថាអូដោះយើងឡើងខ្លាំងយើងតម្រូវប្រើតែកម្លាំងតែ7កម្រិតបានណាអញ្ចឹងអូខេយើងយក7ទៅបើថាយើងចង់តម្លាយអស់បាន9បាទតិចបំផុត1បាទហើយខ្ញុំបတ်វិញរបៀបប្រើប្រាស់ទូទៅបាទរបៀបប្រើប្រាស់ទូទៅទៅពេលយើងបើកប៉ុបបាទយើងដល់ជាធម្មតាយើងដាក់ម៉ាសា6-7ចេះហ្នឹងទូបៃដង2នាទីហើយចឹងទៅដើម្បីឲ្យផ្នែកទឹកដោះយើងបើកហើយចាំយើងបដូរមុខងារមកបើកសុតបាទបើកសុតយើងដាក់កម្លាំងប្រមាណដែលយើងគិតថាល្មមណា7-8-9អញ្ចឹងទៅអញ្ចឹងយើងផ្លោមុខងារហ្នឹងក្រោយពី2នាទីម៉ាសាហើយយើងផ្លាស់បដូរមុខងារបើកសុតបាទអញ្ចឹងបើសិនជាបើកទៅមានការឈឺចាប់យើងបដូរមុខងារបើកផងម៉ាសាផងក្នុងពេលតែមួយបាទអញ្ចឹងចំណាយពេលត្រឹមតែ15នាទីអីគឺពេញមួយកំប៉ុងហ្នឹងហើយបាទហ្នឹងជាទូទៅណាបាទអញ្ចឹងងាយវីដេអូខ្លីមានតែប៉ុណ្្នឹងទេអញ្ចឹងយើងបတ်វិញអរគុណ